សួស្តីអ្នកគ្នាវិលត្រឡប់មកជួយខ្ញុំមកទៅហើយជាមួយនឹង Rafat Gaming ថ្ងៃហ្នឹងគឺខ្ញុំមកបរៀនអ្នកគ្នារបៀបយកកាដូ free ពី Moonton អញ្ចឹងណាដំបូងឡើយអ្នកគ្នាចូលមកព័ត៌មានផ្ទាល់ខ្លួនមកអ្នកគ្នាកែខ្ញុំច្រឡំចុចអក្សរអ្នកគ្នាកែមកអ្នកគ្នាហើយតួនាទីចិត្តអ្នកគ្នានោះអ្នកគ្នាដាក់មកអ្នកគ្នាដៃគេហើយពេលវេលា live អញ្ចឹងទៅមុខរបរខ្ញុំដាក់ជាសិស្សហើយខ្ញុំដាក់ថ្ងៃទីខែ1ថ្ងៃទី3ហើយកាដូនក៏មិនមែនបានភ្លាមណាគ្នាប្រហែលជាស្អែកខាងស្អែកអីហ្នឹង Moonton ដាក់ចូលមកអ្នកគ្នាហើយគេឲ្យយើងជ្រើសរើស hero មួយហើយខ្ញុំអត់ដឹងថាជ្រើសរើស hero អីទេខ្ញុំអស់មើលទៅអ្នកគ្នាដាក់ទាំងអស់មកអ្នកគ្នាចង់ស្រឡាញ់ hero អីយក hero ហ្នឹងទៅអ្នកគ្នានិយាយទៅខ្ញុំស្រឡាញ់ hero មើលទៅខ្ញុំចូលចិត្ត hero Gloo ដែរខ្ញុំក៏បានដើររក hero Gloo អ្នកគ្នាទៅពេលខ្ញុំរកឃើញខ្ញុំក៏ចុច random យកហ្មងទៅនេះអ្នកគ្នាខ្ញុំបាន hero ពិតពិតអ្នកគ្នានិយាយទៅ hero ហ្នឹងគឺបាន free ហ្មងណាអ្នកគ្នាមិនមែនថាអឺសាកអីណាអ្នកគ្នាហើយយើងបានជាមួយនឹង Sun X មួយហើយគេឲ្យយើងជ្រើសរើសជាមួយ skin epic មួយខ្ញុំជ្រើសរើស skin Alucard ហើយកម្រិតហើយតមកយើងជ្រើសរើសកម្រិតខ្ពស់អ្នកគ្នាយើងបានជាមួយ skin special 3ហើយកន្លែងហ្នឹងខ្ញុំដើររទៅខ្ញុំអត់ដឹងថាគួរយក skin មួយណាទេហើយខ្ញុំក៏ចេះយកយកទៅអ្នកគ្នាមិនដឹងថាយក skin អីខ្លះទេអ្នកគ្នាពេលហ្នឹងខ្ញុំយក skin មកថាមូសមួយបាដាងមួយហើយជាមួយនឹងចោះ hack មួយហើយតមកគេឲ្យយើងស្គាល់រើសជាមួយនឹង skin normal អ្នកគ្នាឲ្យបានចំនួន6អ្នកគ្នាខ្ញុំចេះរើសរើសទៅអាកន្លែងហ្នឹងគឺខ្ញុំអត់បានអត់បាននេះណាគ្នាចុចចោលចុចចោលទេអ្នកគ្នាហើយខ្ញុំលុប skin នេះចេញឲ្យដាក់ចូលមួយផ្សេងទៀតចឹងទៅចេះចុចចោលទេអ្នកគ្នាអត់បានរើសទេនិយាយទៅខ្ញុំខ្លាចវីដេអូនឹងដាច់ដូចអាវីដេអូមុនអ្នកគ្នាហើយតមកខ្ញុំទទួលយកនេះអ្នកគ្នាបាន trial កាតអ្នកគ្នាហើយខ្ញុំបាន trial អានេះទៀតអ្នកគ្នាលយខ្លាំងមែនតើហើយអ្នកគ្នាចង់បានរបៀបអញ្ចឹងកុំភ្លេចកែប្រវត្តិអ្នកគ្នាផងមួយឆ្នាំគេឲ្យកែម្ដងអញ្ចឹងណាហើយវីដេអូខ្ញុំក៏ឈានដល់ទីបញ្ចប់ដែរហើយខ្ញុំសង្ឃឹមថាអ្នកគ្នានឹងពេញចិត្តនៅវីដេអូមួយហ្នឹងហើយកុំភ្លេចជួយ Subscribe account ខ្ញុំម្នាក់មួយផងបាទចាំជួបខ្ញុំនៅវីដេអូក្រោយហើយវីដេអូក្រោយចាំជួបខ្ញុំbye bye.